NATO សន្យាផ្ដល់ជំនួយដល់ប្រទេសបាល់ទិកនិងអ៊ុយក្រែននិងជំរុញតូគីដកការប្រើអំណាច Veto មេដឹកនាំអង្គការ NATO នឹងជំរុញឲ្យប្រធានាធិបតីតូគីលោកតាយុបអូដូ غان ដកការប្រើអំណាច Veto របស់ពួកគេជុំវិញការស្នើសុំរបស់ប្រទេសហ្វាំងឡង់និងស៊ុយអែត ដើម្បីចូលរួមសម្ព័ន្ធភាពយោធានេះមេដឹកនាំនឹងជួបជុំគ្នាសម្រាប់កិច្ចប្រជុំកំពូលរយៈពេល3ថ្ងៃនៅថ្ងៃអង្គារទី28ខែមិថុនាគណៈដឹកនាំខាងឡិចជាពិសេសបម្ជូររុស្ស៊ីនិងចិននៅសញ្ញាក្នុងការដោះស្រាយកាតឡើងនៅក្នុងស្រមោលនៃសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនការជួបជុំនៅទីក្រុងម៉ា дри តកាតឡើងនៅក្នុងពេលដ៏សំខាន់មួយសម្រាប់ជំនងំឆ្លងអាតឡង់ទិកបន្ទាប់ពីបរាជ័យក្នុងប្រទេសអាហ្គានីស្ថាននិងជម្លោះផ្ទៃក្នុងក្នុងកងឡំសម្ងាត់អតីតប្រធានាធិបតីដូណាតរ៉ាំ អ្នកបានគម្រាមដកទីក្រុងវ៉ាស៊ីនតោនចេញពីសន្ធិសញ្ញាមិត្តនុយក្លេអ៊ែអ្នកការទូតបានបញ្ជាក់ថាមេដឹកនាំសង្គមថានឹងមានការជួលប្រមដល់ចំនួនយោធាបន្ថែមទៀតដល់អ៊ុយក្រែនបង្កើនការចំណាយលើវិស័យការពិជាតិ គំរងរឿងការតាំងចិត្តថ្មីដើម្បីដោះស្រាយការកើនឡើងយោធារបស់ចិននិងការដាក់កងទ័ពបន្ទាយបន្ថែមទៀតដើម្បីការពាររតបាល់តិចស្ដេចនៃប្រទេសអេស្ប៉ាញនឹងរៀបចំនូវវិធីទទួលទានអាហារពិលងាចសម្រាប់ដើម្បីដឹកនាំដែលកំពុងជំរុញឲ្យអង្គការ NATO ផ្ដោតបន្ទាយបន្ថែមទៀតលើផ្នែកខាងត្បូងដើម្បីដោះស្រាយការធ្វើការចម្ណាក់ស្រុកនឹងក្រុមសកម្មប្រយុទ្ធនៅក្នុងដំបន់សាអល់នៃទ្វីបអាហ្វ្រិក មានទឹកនាំនៃប្រទេសអូស្ត្រាលី,ណូវេសាឡង់,ជប៉ុន,កូរ៉េខាងត្បូងត្រូវបានគេរំពឹងថានឹងចូលរួមជាផ្នែកនៃកិច្ចប្រជុំកម្ពុលដែលជាផ្នែកនៃយុទ្ធសាស្ត្រដ៏ទូលំទូលាយរបស់សហរដ្ឋអាមេរិកសម្រាប់វត្តមានរបស់លោកខាងលិចបន្ថែមទៀតនៅក្នុងតំបន់ Indo-Pacific ដើម្បីប្រឆាំងទៅនឹងប្រតិចិនលោក Jean Stoltenberg អគ្គលេខាធិការអង្គការ NATO បាននិយាយនៅក្នុងសនរកថាកាលពីសប្តាហ៍មុនថាយើងនឹងធ្វើបន្ថែមទៀតដើម្បីធានាថាយើងអាចការពារក្រុមអ៊ីញ ໃນទឹកដីສຳພັນນະມັດກຸ່ມເປລວລີនឹងປະຊັງຕະໃນການກຸມລີມກົມໄຫດນາ1ໂດຍໃບຈີມົນຕຣີອັງກລິດនឹងສະຫະລັດອາເມລິກາວ່າແນນນໍາປະຊັງຕະໃນສໍໝາອໍຣັດບາລຕິກສຳລັບກອງກໍາລັງພະຫຸຈິດອຈັນໄຕໃນພື້ນົງຕໍາບົນກະດາຍກໍໄດ້ປະຊຸມກຸມປູລຕໍນອງທີ່ຈະດໍສາຍກ້າວການສໍາຫຼົບສໍາລຸນໃນການສັນຍາຖານນຶ່ງມີໃນການປົງລະງຢ່າງຊັບລະຫ້າ អឡឺម៉ង់បានបញ្ជាក់រួចហើយថាខ្លួននឹងដាក់នៅกองទ័ពបន្តបន្ថែមទៀតនៅក្នុងការត្រៀមខ្លួនដើម្បីជាការកាពីប្រទេសលីទុយអានីនិងប្រទេសរុស្ស៊ីដែលស្វែងរកការដណ្ដើមយកនៅលើទឹកដីរបស់ NATO ហើយจักรប្រភពអង់គ្លេសត្រូវបានគេរំពឹងថានឹងធ្វើដូចគ្នាសម្រាប់អេស្តូនីខណៈដែលឡាតវីកំពុងសម្លឹងមើលការសន្យាពីសំណាក់ប្រទេសកាណាដាសម្រាប់กองទ័ពបន្តបន្ថែមទៀតនៅទីនោះ